ញ៉ាំបេះដូងច្រើនណាស់សត្វតបេះដូងមានតាំងពីបេះដូងពណ៌ក្រហមបេះដូងពណ៌ស្វាយបេះដូងពណ៌អីខ្លះទេម៉ោយមិនសូវសុខទេបងសុខនឹងទុកបានតែមគ្នាត្រូវទេបងប្អូនជំរាបសួរចាចាជំរាបសួរអើយមូលហេតុដែលខ្ញុំចង់ចូលមកឲ្យបងប្អូនជួយแชร์ម្នាក់មួយអឺជាដបងសូមឲ្យបងប្អូនជួយแชร์សិនដេសាតានេះបងប្អូនចាស់ដេសាតាចង់និយាយឲ្យហើយដើម្បីឲ្យវិធូពោះចាចង់និយាយឲ្យធូពោះអញ្ចឹងណាបងប្អូនសួស្តីម៉ាមីញ៉ងអូកូនណាយកូននឹងម៉ាមីស្អីដែរទេអឺធុញណាអូយមានតាំងពីបេះដូងពណ៌លឿងបេះដូងពណ៌អីមកអស់ហើយនេះតបញ្ជាក់ឲ្យឃើញថាបេះដូងធ្លាយមកទាំងអស់ហើយຕົក80ហើយចាយសុកតែ20មនុស្សយើងកើតមកមិនសុកដោយសារអីបងចាមនុស្សយើងគឺកើតមកដំបូងអត់មានកូនក្មេងណាដែលកើតមកសោយទេចាទីរក់ដែលកើតមកមិនថាទីរក់ទីរកាទេដែលកើតមកគឺមិនមានកូនកូនណាម្នាក់សោយទេកើតមកគឺតែងតែចាយំងាងាងាហើយសុកហ្នឹងគឺពេទ្យយកទៅបាត់ហើយឈ្មោះយកទៅបាត់ហើយសុកអូចាអញ្ចឹងគឺកាត់មកយំចាធម្មជាតិគឺអញ្ចឹងចាបងស្រីរឹងមាំអរគុណអូនថ្ងៃនេះសុំនិយាយបន្តិចបានប្រហែលវត្តហើយចាបានតនិយាយរួមទៅបានមកវត្តជាមួយម៉ាមីចាអត់អត់បានទៅប្រជុំទេខ្ញុំសុំឲ្យវីដេអូមួយនេះសុំឲ្យបងបងជួយแชร์ម្នាក់មួយទី1បងបងជួយแชร์បានទៅដល់ម្ចាស់បំណុលរបស់ខ្ញុំទាំងអស់ឲ្យគាត់បានឃើញផងចាបន្តមកទៀតសូមជួយแชร์វីដេអូនឹងឲ្យទៅដល់ចាអឺបងបងសារព័ត៌មានឲ្យគាត់ឃើញផងមួយទៀតសូមឲ្យបងបងជួយแชร์វីដេអូមួយនេះឲ្យទៅដល់អ្នកមានគុណរបស់ខ្ញុំគ្រប់រូបឲ្យគាត់បានឃើញផងហើយនឹងមហាជនទាំងអស់ឲ្យគាត់បានឃើញផងហើយខ្ញុំសូមនិយាយតែម្ដងហ្នឹងគឺខ្ញុំនឹងមិននិយាយទៀតទេដែលថាអីយើងអត់ចង់យករឿងប្រធានបទអីផ្សេងយកមកនិយាយហើយដល់ពេលមាន view យើងលក់ដូរទេព្រោះដែលថាអីតាមពិតខ្ញុំអត់ចង់និយាយម៉ោងលក់អញ្ចេះផងប៉ុន្តែខ្ញុំអត់មានពេលសម្រាប់និយាយព្រោះអីម៉ោងខ្ញុំឲ្យតែម៉ោង2ដល់ខ្ញុំឡាយលក់អីមិនអញ្ចឹងនិយាយត្រូវបងចង់រឹងមាំដូចបងចៅអសាតបងស្រីមានពលិជីវិតប្រសើរវិញចាអរគុណបងអានេះវាឋិតនៅលើកសលផលបនដែលយើងសាងមកដែរបងខ្ញុំគិតថាមកពីយើងសាងល្អដែរបានយើងជួបតែមនុស្សល្អអញ្ចឹងណាបងខ្ញុំចិត្តបងណាស្រឡាញ់បងណាអរគុណបងអរគុណខ្ញុំទុក 100% គ្មានថ្ងៃសុបាយផងចាបងសុខនឹងទុកវាដើរទៅគ្នាបងថាបងទុក 100% ខ្ញុំក៏ខ្ញុំមានទុករបស់ខ្ញុំដែរចាខ្ញុំក៏មានទុករបស់ខ្ញុំបងក៏មានទុករបស់បងយើងមិនអាចដឹងថាអ្នកណាទុកជាអ្នកណាទេមិនចឹងណាបងចាហើយបងញងហើយសួស្តីសូមតាមតកាសែណាបងប្អូនសូមតាមតកាសែទេចាអត់សូមឲ្យច្រើនខ្ញុំសូមតាមតកាសែទេជាដបងខ្ញុំសូមកាសែចង់ជួបបងណាអរគុណអូនចាបងស្រីស្អាតណាចាអរគុណអូនអរគុណជាដបងសូមសួរសូមជំរាបសួរទៅដល់បងប្អូនទាំងអស់ចាជាដបងសូមជំរាបសួរទៅដល់បងប្អូនទាំងអស់
ហើយកុំឲ្យខាតចាយើងដាក់ផលិតផលយើងនៅមុខក៏លុយយើងនិយាយកសិការហើយគេចង់ទិញផលិតផលយើងមានផលិតផលលក់ចាជាដំបូងខ្ញុំជំរាបសួរបងប្អូនរួចរាល់ហើយចាបងខ្ញុំសំណាងណាស់អរគុណអូនសាធុមានជ័យហើយ Idol 2កូរ៉េអូសួស្តីអ្នកកូរ៉េម៉ោងម៉ានហើយនងនៅកូរ៉េបាយចម៉ោង10ទៅដឹងឯងមកដល់ពេលដឹងខកត្រូវនេះ2ម៉ោងណាកូរ៉េតាបងបងជួយ share ឲ្យម្នាក់មួយមើលកំដាច់ចិត្តដាច់ធម្មតាពេកមើលអូនណៃយកពេកយក share ពេកនៅខ្ញុំក៏ពិបាកដែរបងត្រូវរឹងមាំបងចាជួយចិត្តបងអរគុណចាយអរគុណបាទមានអ្នក share ទេអត់និយាយណាតើអត់អ្នក share អត់និយាយទេហើយម្សិលមិញនិយាយថាចេះបងប្អូនខ្ញុំឆ្ងល់មែនតើបងប្អូនថ្ងៃនេះអ្នកដែលមកពីស្រុកវិញផែជាស្ទះខ្លាំងហើយត្រូវស្ទះហើយបងប្អូនស្ទះហើយបងប្អូនស្ទះខ្លាំងមែនតើនេះត្រូវទេព្រោះថ្ងៃនេះជាថ្ងៃដែលគេចូលមកវិញអូរមួយមិនស្រួលអូតែជាថ្ងៃច័ន្ទណោះខ្ញុំសង្ស័យថាជាថ្ងៃច័ន្ទណោះបានស្ទះខ្លាំងដោយសារអញ្ចឹងថ្ងៃហ្នឹងថ្ងៃសុខត្រូវទេមែនតើបងថ្ងៃហ្នឹងថ្ងៃសុខស្អែកសៅអាទិត្យថាជាគេឈប់ពីថ្ងៃទៀតសៅអាទិត្យគេចូលធ្វើការវិញថ្ងៃច័ន្ទណោះសុំសួរចូលធ្វើការវិញថ្ងៃច័ន្ទត្រូវទេសៀហើយបងឈូតបងអរគុណហើយចាសួស្ដីម៉ាក់ស៊ីណាតអត់តែឃើញឡាយជាមួយបងចាបងគាត់គេថាទូនទីគាត់មិនអ្នកឡាយទេអូនទូនទីគាត់ប៉ុណ្ណាប្រម៉ូទៅអញ្ចឹងបានគាត់អត់មកឡាយហ្នឹងណាតែគាត់ថាយូរយូរគាត់នឹកយើងទៅគាត់មកម្ដងអញ្ចឹងទៅថ្ងៃណាគាត់ចង់ថតទិដ្ឋភាពស្អាតបាតរបស់ក្រុមបងកប្រេះអញ្ចឹងទៅគាត់មកថតនៅបងកប្រេះអញ្ចឹងទៅមួយឈុតម៉ានបងចាបងអើយឈុតនេះ60នៅខ្ញុំហ្នឹងណាបងឈុត60ចា3មុខហ្នឹងណាសម្រាប់អ្នកចង់សក់កឡោមអូនមុខខ្មៅស្រអាប់ជាប់អាចរុយលៀបអីលៀបលែពងមានបងចាចាយសម្លេងស្អប់ម្លេះអូយសម្លេងស្អប់ប៉ុន្តែស្អើជ្រៀងមើលខាងឆ្វាចុះនេះឈុតនេះឈុត35បងឈុត45បានកោ2ទីពីលើទៀតបងខ្ញុំអត់តន់និយាយពីការលក់ឯណាអបអសាតបងអើយស្រីញងបានឡានទំនើបបានឡានថ្មីទំនើបអរគុណបងអរគុណឥឡូវតាខ្ញុំសូមនិយាយតិចបងប្អូនចាខ្ញុំសូមនិយាយតិចបងមិនចេះរឹកទេអរគុណអូនអ្នកខ្លះទៅក៏គាត់ថាចឹងទៅអ្នកខ្លះក៏គាត់ថាយើងរឹកទៅដោយសារអីយើងមិនអាចគាត់ចិត្តមហាជនអស់ទេស្រីញងឥឡូវស្អាតខ្លាំងអរគុណបងចាផលិតផលមកមីស្រឡាញ់ពេញបេះដូងស្រឡាញ់ច្រើនច្រើនអរគុណតាអើយសាប៊ូលាងមុខមកមីរបស់យ៉ាល្អកប់សារីបងញងអូយហ្វូមលាងមុខនេះល្អខ្លាំងណាស់មុនមកតាមដៃជាដបងខ្ញុំសូមជម្រាបសួរជាដបងខ្ញុំសូមជម្រាបសួរទៅដល់បងប្អូនចាលេខខ្លួនលក់ម៉េចបងឆាចុផេកថ្ងៃនេះមានពិសេសឲ្យបងឆាចុផេកខ្ញុំសូមនិយាយកាងៀនបន្តិចនិយាយឲ្យច្រើនមកកុំនិយាយបន្តិចចាជាដំបូងខ្ញុំសូមជម្រាបសួរទៅដល់បងប្អូនជនរួមជាតិទាំងអស់គ្នាពុកម៉ែបងប្អូនតាយាយជម្រាបសួរដល់អាដាមលោកជំទាវភៀវកិត្តិយសលោកជំទាវអុកញ៉ាទាំងតូចទាំងធំចាពួកអីធម្មតាអើយកាឡាយក្នុងបណ្ដាញសង្គមតែងតែមានអ្នកតូចអ្នកធំចាស់ក្មេងប្រុសស្រីមើលឲ្យត្រូវទេបងប្អូនចាបន្តមកទៀតខ្ញុំជម្រាបសួរបងប្អូនរួចរាល់ហើយខ្ញុំសូមសួរសុខទុក្ខបងប្អូនបន្តិចថាតាសុខទុក្ខបងប្អូនយ៉ាងម៉េចទៅហើយចានៅរដូវបុណ្យភ្ជុំបិណ្ឌនេះ
សុខសប្បាយឬយ៉ាងណាហើយក៏សូមជូនពរឲ្យបងប្អូនដែលគាត់ធ្វើដំណើរមកពីស្រុកកំណើតវិញតាមផ្លូវបងចាសូមឲ្យជួបតែសេចក្តីសុខចារកទទួលទានមានបានចាសូមឲ្យសុខភាពតាមផ្លូវទាំងអស់គ្នាគ្រប់ក្រុមគ្រួសារនឹងជាពាក្យដែលខ្ញុំចង់និយាយចាហើយមួយទៀតសូមឲ្យបងប្អូនចែករំលែកនៃការแชร์ឲ្យម្នាក់មួយចាដើម្បីអីមមីមកទាំងចឹងហ្មងទីមមីមកទាំងចឹងហើយនៅគេផឹងប្រែអាទៅឈាមអញ្ចឹងមកបងប្អូនដាក់សរោមហើយមមីមកទៅអីដោះឈាមបានមែនទៅបីមមីត្រូវទាស់កូនងាប់ក៏មមីត្រូវទៅមកដែរមកមមីមកតាមតបានខ្លាចខ្ញុំឡាយម្នាក់ឯងហត់មែនចង់អត់ឲ្យគាត់តាមតតែថ្ងៃនេះសូទី2ខ្ញុំតែឡាយនៅក្រុមដាក់ម្ដងទៀតអញ្ចឹងចង់បាច់តាមទេណាអូយស្មាសុំប៉ាខ្ញុំមកធ្វើក្រែឲ្យមួយអត់ទេខ្ញុំចាំមីដាក់កូនកញ្ចុយមួយមែនមកមីដាក់កញ្ចុយកន្លែងហ្នឹងហ៎អូអេម៉ាក់ទំដងមកយកឈាមមកពេញដៃដោះមកឲ្យប្រយ័ត្នលៀកខោដែរខ្ញុំឡាយចោលចង់ជួយចង់ជួយទេភាពជោគជ័យវាអត់មានលេមុខលុមកឆាត់ចុះផ្សិននៅចុះផ្សិនបងភាពជោគជ័យវាអត់រីចម្រើនចំពោះអ្នកខ្ជិលទេភាពជោគជ័យគឺរីចម្រើនចំពោះអ្នកតស៊ូដូចមមីមួយសញ្ញុំសុំមិញអញ្ចឹងមមីអត់សុខខ្លួនទេមមីឈឺបតែអភិបអូនណាឈឺគេហើយនៅក្រុងកន្លែងណាគេសម្ោចគេសម្ោចគេសម្ោចខំពេញជើងពងជើងទាំងអស់ហើយក្នុងនាមខ្ញុំមានងាមានអីខ្ញុំនៅតែនិយាយដែរថាយើងអ្នកជាអ្នកមានមុខមួយក្នុងសង្គមដែរអ្នកជាអ្នកជួយជួយប្រជាពលរដ្ឋក្នុងសង្គមដែរបតែខ្ញុំមិនដែរប្រកាន់ខ្លួនថាខ្ញុំតឡៃក្រុមនាំឈើឬក៏សម្ោចខំខ្ញុំឬក៏អីខ្ញុំខ្សែនៅអូនខ្សែនៅសិស្សដល់ទៅអញ្ចឹងគឺខ្ញុំអត់នេះទេខ្ញុំអត់រើសអើងទេព្រោះខ្ញុំគិតថាអ្វីៗគ្រប់យ៉ាងគឺការទីពីការតស៊ូបើសិនជានៅសុខសុខឲ្យយើងមានហ្មងហើយបងអូនជួយแชร์លោแชร์រើព្រោះថ្ងៃនេះមមីត្រូវបាញ់លុយឲ្យមកវីដេអូទៀតហើយមមីត្រូវបាញ់លុយឲ្យមកវីដេអូទៀតហើយអញ្ចឹងបងប្អូនបើសិនជាចង់ទទួលបានលៀបសក្ការៈឬក៏លុយអូយលុយលុយហ្មងទៅអើយលោកលុយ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 ឡើងហាប់នេះមិនហ៊ានតាបងប្អូននិយាយទៅបងប្អូនអរគ្នាគឺភ្នែកនេះមិនអត់ឃើញទេមកហ្នឹងតំជាតំបោះបោះដោះបងមិញមិនអត់ឃើញទេមើលកាមេរ៉ាទេហើយក៏អត់អាចនិយាយអីបានដែរគឺខ្ញុំសុំទោសខ្ញុំអត់ហ៊ាននិយាយទេក្នុងការ live លើខ្ញុំអត់ហ៊ាននិយាយទេពេលដែលយើងយូរទៅមានដឹងថាអូជីវិតមួយនេះគឺយើងត្រូវតែពេលខ្លះរឿងខ្លះគឺយើងត្រូវតែមានគេថាមានរណាំងមានបាំងមានបិទមានអីទៅហើយមក live នេះគឺថ្មីក៏មិនទាន់ដោះអីក៏មិនដោះក៏ញ៉ាំបាយលេងឆ្នាំហើយទៅលេងឆ្នាំហើយមិញទេហើយដោះសរុបដោះខ្លួនឯងដោះទៅយកបានខ្ទប់ទៅក៏វាហូរឈាមមកអញ្ចឹងទៅភ្នែកខ្ញុំមិនដឹងមកទេបងអើយគាត់ថាចេះវាពិបាកនិយាយវាបងអត់ដឹងចេះរឿងនោះវាពិបាកនិយាយទេបងខ្ញុំគាត់ចង់ពេលបងថាសំបីតែខ្ញុំអត់ធុកតែផ្ទះខ្ញុំក៏ខ្ញុំខុសដែរបងអើយហើយខ្ញុំមិនដែរប្រកាសថាខ្ញុំគ្រូគ្រាទេខ្ញុំមិនមែនគ្រូមិនគ្រាទេខ្ញុំសុំទោសនឹងគាត់ថាធ្វើខុសអង្គសុំទោសចាំខ្ញុំអត់មានខុសអីផងនឹងខ្ញុំក៏អត់ធុកក្នុងទឹកដីដែលខ្ញុំរស់នៅខ្ញុំបានក្តីសុខហើយសល់ធំទៀតណាហើយខ្ញុំសុំនិយាយមួយទៀតពេលដែលខ្ញុំអត់ធុកសល់ធំហើយខ្ញុំដូរអាវដូរអាវខ្ញុំទៅកន្លែងមួយទៀតកន្លែងមួយទៀតខ្ញុំអត់អាចពាក់អញ្ចឹងទៅបានទេព្រោះខ្ញុំតែមុខព្រះអង្គមុខអីគឺខ្ញុំបងអូនអរគុណសុំទោសខ្ញុំមិនអាចពាក់ទោះថាទាល់មែនតើទាល់មែនតើនៅថ្ងៃមួយនោះខ្ញុំទៅដងហើយខ្ញុំចេញពីកន្លែងខ្ញុំគោរពបូជាខ្ញុំគោរពមិនថាមានព្រះអង្គមានអីទៅគឺខ្ញុំគោរពខ្ញុំសិទ្ធិពុតបត់ហើយគឺខ្ញុំគោរពអញ្ចឹងបងអូនណាអត់គោរពនឹងជារឿងរបស់គាត់ខ្ញុំគោរពអញ្ចឹងខ្ញុំមានសិទ្ធិពុតបត់ស្អីអីទៅចិត្តខ្ញុំអាចស្ពះបានដល់ពេលខ្ញុំទៅដងខ្ញុំថាចូលទឹកខ្ញុំដូរអាវគ្រាន់តែគេចុះវិឡានថាដូរអាវដូរចូលទឹកហ្នឹងណាមាន fan ក៏ស្រឡាញ់ក៏ថតបាន
ថាម្នាក់ហ្នឹងធ្វើខ្លួនមិនច្រឡំគេហ្នឹងហើយថាធ្វើខ្លួនមិនច្រឡំគេទាំងទាំងខ្ញុំនេះចេញពីថ្ងៃសិលធំម្សិលមិញចាំទៅសិលថ្ងៃសិលថ្ងៃហ្នឹងហើយសិលធំសិលធំបងអូនដឹងហើយខ្ញុំបងបងនៅស្គាល់ខ្ញុំហ្មងមិនថាសិលធំសិលតូចទេធំហ្មងចាមិនថាសិលធំសិលតូចគឺខ្ញុំអឺពាក្យសពុតបត់គឺអត់ធូររហូតគឺខ្ញុំប្រកាន់ណាបើអត់សពុតបត់គឺខ្ញុំអត់ឈរកើតទេខ្ញុំនិយាយតែប៉ុណ្្នឹងឯងខ្ញុំអត់និយាយច្រើនទេហើយតរមខ្ញុំទៅឡៃព្រះអង្គឡៃអីអីផ្សេងផ្សេងទៀតហើយសួរថាអោយនេះអោយមមីនេះចង់និយាយថាទៅអឺអោយទៅស្លៀកស្អីទៅអញ្ចឹងទីអញ្ចឹងទៅមិនខ្ញុំចត់ទេខ្ញុំធួតបានទេលុះត្រាតែខ្ញុំមានទុករបស់សឡប់ទី3ខ្ញុំទៅយកដល់ខ្លួនទៅបានទី1ទី2ដែលខ្ញុំចូលទៅកន្លែងដែលបានអឺអឺជាវព្រះនគរាភិហើយក៏ដូចជាបលាំងក៏ដូចឆោពាន់រៀងស្អីធ្វើម៉េចបើខ្ញុំនេះចេញពីអដុងខ្ញុំក៏ចូលសួរលោកឪថាបលាំងបានបលាំងហើយនឹងព្រះហើយនឹងឆោពាន់រៀងស្អីនេះរយៈពេល2ឆ្នាំទៅហើយចង់ចង់សួរលោកឪទេតើលោកឪកាលណាបានសិទ្ធីព្រោះបំសិទ្ធីទេគឺរੂកនៅតែជាសំងដដែលបងយើងបានធ្វើគឺយើងធ្វើហើយប៉ុន្តែយើងចង់ឲ្យបានសិទ្ធីដើម្បីយើងទៅអបផ្សាយអមីគាត់បាននិយាយរួមទាំងអមីគាត់បានជាព្រះហ្នឹងហើយហើយនឹងកសាងបលាំងព្រះនៅវត្តអឺចតុទឹះហ្នឹងហើយវត្តអឺជាវត្តទេទៀតនិយាយទៅគឺខ្ញុំទៅគ្រប់វត្តច្រើនវត្តណាច្រើនវត្តណាអញ្ចឹងអឺគឺរួចបងចូលសុំមានអ្នកសែណាឯសាយើងអត់គន់ធ្វើការអភិសាយបើមីគាត់ចង់ចូលរួមក្នុងការអភិសាយព្រះនឹងអួយតែម្ដងណាយើងមិនមែនដូចយើងឡើងផ្ទះមិនមែនយើងចូលបច្ច័យទេណាដូចយើងធ្វើផ្ទះថ្មីហើយយើងឡើងផ្ទះអញ្ចឹងហ្នឹងហើយហ្នឹងហើយហ្នឹងហើយមិនមែនយើងចូលមិនមែនយើងចូលបច្ច័យទេមែនយើងចូលជាមួយយើងគឺយើងធ្វើគឺយើងហ្មងអត់តែព្រះអញ្ចឹងតម្លៃប្រហែល6,500ដុល្លារយើងជាអ្នកជាវទាំងអស់បលាំងប្រហែល4,500 4,500ហ្នឹងគឺយើងបានតែប្រកែកក៏ផ្ទាល់ទៀតចារវល់ហើយក៏ប៉ុណ្្នឹងប៉ុណ្្នឹងទៅបើតែគាត់ថាអត់ឲ្យយើងថតផូទេដូចយើងបាញ់តាម FA ចឹងក៏អត់ផលហើយឆោពាន់នឹងស្អីក៏យកទៅប្រកែកទៀត2000អញ្ចឹងយើងក៏ចង់ឲ្យគាត់នេះព្រួយមកដល់លើ2ឆ្នាំហើយអញ្ចឹងមមីក៏ចេញពីលេខអដងហ្នឹងក៏ចូលទៅអាវខ្មៅគេអាវខ្មៅគេអាវខ្មៅវិញទៅយកមកនេះសេចមកផ្ទាល់នេះតែធ្វើមិនវិញវាវិញស្ដាប់ណាស់មិនដែរខ្ទាស់ចេះហ្នឹងណាមមីអត់សុខចិត្តផងទាំងខ្លួនឯងពាក់អាវអញ្ចឹងចូលវត្តអត់សុខចិត្តផងចាំសុខចិត្តទេកន្លែងណាដែលមានព្រះអង្គកន្លែងណាដែលទីសក្ការៈសម្រាប់គេគោរពបូជាគេគោរពប្រតិបត្តិគឺមមីអត់អាចទៅស្លៀកលិចលើស្មារតីក្រោមចូលបានទេខ្ញុំមិនអាចធ្វើបានទេអញ្ចឹងចង់បងប្អូនចឹងថាខ្ញុំមានការគោរពខ្លាំងតែខ្ញុំធ្វើអត់បានទេខ្ញុំស្រឡាញ់នៅសំលៀកបំពាក់ប្រពៃណីវប្បធម៌របស់ខ្មែរយើងខ្លាំងឈឺប៉ុណ្ណឹងហើយនៅស្អាតទៀតអរគុណបងបងអូនថាធ្វើដាក់មមីពេលណាប្រម៉ូសិនមិនឆាប់ចូលផេកស្ងាត់ស្ងាត់ប្រម៉ូសិនតែមិនបាច់ការភ្លើងកូនហើយថ្ងៃហ្នឹងមមីជពាក់បងអូនមកវីដេអូរឿងលុយចាំមមីត្រូវលុយគេណាអឺចាំយើងឲ្យគាត់ share យើងឲ្យលុយគាត់យើងក៏គាត់យើងមកបាត់ដែរមមីអត់ខកទេគេចេញទៅនឹងអត់បានលុយរហូតហើយបើសិនថ្ងៃហ្នឹងមកវីដេអូធ្វើខ្លួនឲ្យ like បានមមីដាក់វីដេអូ share ទៀតតែម្សិលមិញជពាក់មកវីដេអូទៀតតែផលិតផលយ៉ាងណាលែកមកមកឆាប់ចុះផេកបងនិយាយទៅបើសិនជាអូនចង់ឥឡូវអូនសុំបងអូនមមីនៅពេលដែលបងឡាច់ឡាច់គូឡូឬក៏សែងមមីមើលដឹងអ្នកដាក់សែក៏មមីមើលដឹងដែរអូវាសែផេកតិចញ៉ាំហ៎តោះឥឡូវហ្វេនពុកម៉ែបងប្អូនទាំងអស់គ្នា
សុំជួយលាច់នឹងសែនហ្នឹងឯងហ្នឹងសយប់អីសយប់ឲ្យតែតម្លៃក្រុមដល់មិនដេញទេទៅឡើងវិញចាំទិញកញ្ចក់មួយដាក់យេកញ្ចក់ឲ្យគេកំងឥឡូវបានទេកញ្ចក់និយាយមិនសមមិនឥឡូវបានហ្នឹងគេទៅសញ្ញាតែខ្មៅឲ្យបានហ្នឹងហ៎ចុះមកគេមើលបានខាងសំហ្នឹងទៅអញឲ្យមមីដាក់ក្រែដាក់កញ្ចក់ហើយដាក់កញ្ចក់បរោយអូតែប៉ុណ្ណឹងទៅនំមកយោបងហើយតែដល់មកមានរំដាមកមីទិញដីនឹងក្រោយនោះអត់អត់ខនហើយដូចស្អីអាដីនឹងតํារំច្រើនណាស់តែដូចស្អីចង់ចាក់ដីទៅកប់លេងបាត់ណាជិះយើងដាំទៀនបានអានឹងទៅទិញទៅច្រើនបាយហើយចាក់ធ្វើពុំភូមិគ្រឿងហ្នឹងដល់ឥឡូវនេះមកធ្វើនឹងនេះវិញបងអូនហើយខ្ញុំចង់លើកផ្ទះខ្ញុំទៅដេកចាំនៅក្នុងឯងវិញឥឡូវនេះអីចង់ទៅនៅឆ្ងាយមិននៅទល់មុខនេះគាត់ប៉ុណ្នេះគាត់ឆ្ងាយផងសរុបអីមកមីដេញកូនមន់កូនទៀតទៅនៅឆ្ងាយឃើញញូមានដើមដេញតិចចង់លេខតិចចង់លេងចង់ដើមដេញស្អីនេះគេដាំច្រើនទៀតនោះទៀតហ៎តិចចង់លេងស្វាយអ៊ំយកមកប៉ុណ្ណេះអត់ដាំទេនិយាយប្រាប់រឿងមួយរឿងសោយចាថ្ងៃនោះម៉ាមីនៅបារាំងឯងហើយពួកនឹងពួកខ្ញុំឡាយអស់ហើយអស់ហើយតែមានកូនចៅកូនមន់ហ្នឹងនៅក្រៅហើយខ្ញុំដើរទៅដល់ផ្ទះតែពេលខ្ញុំរៀងអស់កំណាស់ពេលខ្ញុំដាក់ខ្លួនដេកលក់មកព្រឹកលូនផ្ទះបាញ់ខ្ញុំម៉ាមីពីរគ្រាប់ផាំងផាំងមកខ្លាំងមែនទែនអង្គរផ្ទះហ្នឹងចាដឹងដឹងខ្ញុំនឹកឃើញអីមុនគេហ៎ទាញទូរស័ព្ទតែតែមកណាគេនេះតែមកពីងដឹងអត់តែមកពីងលោពីងអ្នកនៅបឹងកប្រេះនៅទាំងអស់គ្នាណាណាតែមកមកដែរអត់តែអ្នកនៅបឹងកប្រេះយើងនៅទាំងអស់គ្នាតែមកមកតែខ្ញុំមិនអរេឥឡូវមកមីសុំមកមីសុំនិយាយមួយនៅពេលមានគេអាលៀងមកសួរខ្ញុំមិនទេចេះចង់មកផ្ទះមកផឹកមិនក៏អាលៀងនៅពេលមួយចេះឲ្យលឺដែរអរេតែខ្ញុំមកមីនិយាយមួយនៅលើយន្តហោះនៅលើយន្តហោះនៅលើយន្តហោះទៅដល់ក្ដាលក្ដាលក្ដាលសមុទ្រហ្មងទៅដល់ក្ដាលសមុទ្រប៉ុន្តែអឺទៀកបាញ់ផំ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 ហើយជួយជួយយន្តហោះជួយហ្មងយន្តហោះហ្នឹងគឺតែអង្គើយយឺដូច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 អង្គើយហ្នឹងសួរថាចេះបងអូនសួរចិត្តមកមីភ័យអត់អត់ទាល់តែសោះអត់ទាល់តែសោះតែនៅលើយន្តហោះផ្ទះលឺអត់មីលឺសម្លេងហ្នឹងមិនតបបាញ់មកយើងមើលតាមកញ្ចក់តែលឺសម្លេងហ្នឹងព្រាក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 អេនេះលឺមកលឺមានចាប់អារម្មណ៍ហ្នឹងតែដល់តាព្រៀងនឹងតកោដល់តរំជួយស្លាកយន្តហោះព្រៀងតបអ៊ីងមកគូអង្គគូគូគឹងគឹងគឺនឹងដឹងតែសួរហ្នឹងលឺខ្លាំងតែសួរតែភ័យអត់អត់កំហឹងមកបងអូនគឺ 0% គឺ 0% អត់ភ័យដូចស្អីនឹងគេភ័យខ្ញុំមិនចេះខ្ញុំនៅក្រុមអាណាតាខ្ញុំនៅកន្លែងចឹងបងអូនណែឡាច់នឹងសែខមិនបងអូននឹងទទួលបានបងអូនតែតែជាម៉ាមីខ្ញុំចង់ធ្វើការមួយម៉ាមីខ្ញុំចង់សុំលុយម៉ាមីខ្ញុំចង់អបផលិតផលប្រើបងអូននឹងអំពើល្អគេធ្វើមុនបងអូនបានធ្វើអំពើល្អអំពើល្អវាអត់ត្រូវយើងទេស្លូណាស់ម៉ាមីស្រីខ្ញុំក៏ថាស្លូហ្នឹងម្ដងតែបងអូនជួយការស្លូម្ដងហ្នឹងអីស្លូម្ដងម្ដងបងប្អូនជួយសែកុំភ្លេចសែអ្នកសែដឹងតែមានលៀបហើយអូនយកនេះកុំថាតែលោកមុខដោះថ្មីមិនបានដោះនេះមុខក៏បានលោកថ្មីក៏បានដោះហើយមកឡាយនេះអូនសួរដកសួរដៃក៏ដៃដកសរុបមិញអូនដកខ្លួនឯងមួយមួយអសរហ្នឹងដកហើយហើយទៅពេលអត់បានបិទហើយឡាយបកនេះហោឈាមអញ្ចឹងបើអូនចង់ជួបមមីអូនត្រូវធ្វើអំពើល្អសិនអូនឯងដឹងទេថាអំពើល្អគឺអូនធ្វើអំពើល្អរមែងតែជួបអ្វីដែលល្អល្អរមែងតែជួបមនុស្សល្អចឹងអូនធ្វើអំពើល្អនឹងធ្វើមិនមែនសំដែងទេចេញមួយចិត្ត
អត់ទេវាកូនអត់បានជួបបងមីដែរអូក៏សួរលេបងមន់សួរអីហើយខ្ញុំគង់និយាយអីនិយាយបន្តិចខ្ញុំចង់និយាយប្រាប់បងប្អូនថាចេះសូមឲ្យ share វីដេអូហ្នឹងដឹងទៅដល់បងប្អូនម្ចាស់បំណុលផងហ្នឹងហើយខ្ញុំនឹងដោះស្រាយជូនគាត់ម្នាក់ម្ដងម្នាក់ម្ដងតាមដែលមមីប្រាប់ប៉ុន្តែខ្ញុំចង់ប្រាប់បងប្អូនថាចេះលុយដែលខ្ញុំដោះស្រាយយើងមិនមែនថាយកលុយទាំងដុំយកទៅឲ្យទេឥឡូវខ្ញុំសូមនិយាយកាត់វិញព្រោះខ្ញុំជាអ្នកខមមិនចាខ្ញុំអ្នកខមមិនទៅពេលរឹមទៅឆ្លោឡោចឹងខ្ញុំសូមនិយាយមួយអ្នកដែលអោសញ្ញងច្បាក់លុយហ្នឹងអ្នកដែលសញ្ញងច្បាក់លុយហ្នឹងណាហើយអ្នកខ្លះតាំងបានទៅរួចគ្នាដំណឹងទៅអ្នកខ្លះក៏សតទៅទួចស៊ីការប្រាក់ក៏ចាយដែររួចគ្នាដំណឹងរួចទៅណាអត់មានមឆាតមកទីអីទៀតទេចាអត់មានមឆាតមកទីថាប៉ុណ្ណឹងពួកខ្ញុំក៏ធ្វើបន់ច្រើនណាស់ខ្ញុំជួយក៏ច្រើនដែរអេសុខ្ញុំអ្នកមានមែនខ្ញុំម្នាក់មានទេខ្ញុំកើតពីកូនក្រហើយមិនហាមសម្បត្តិតលុយជីតាស៊ីមិនបិញខ្ញុំគ្មានដែរហើយឲ្យធ្វើអង្គអង្គអក្រក់រោស៊ីបោកប្រាស់គេរោស៊ីលុយខ្វក់លុយខ្មៅដូចអ្វីដែលគេនិយាយបរហាគេខ្ញុំហ្នឹងណាអ្នកឯងទូរ៉េតយកទៅអ្នកឯងធ្លាប់ធ្វើអ្នកឯងទូរ៉េតយកទៅចាទូរ៉េតយកចុះខ្ញុំកំធ្វើរោស៊ីទាំងឈឺទាំងជាពេលខ្លះតែខ្ជិលរឹងស្គាមណាស់ខ្ញុំប្រាប់តែដែរប្រាប់ហ្វេនទេហើយឥឡូវខ្ញុំសូមនិយាយថាបំចាស់បំណុលដែរសញ្ញងច្បាក់នេះណាពួកខ្ញុំជាអ្នកអាងអញ្ចឹងមិនមែនជាលុយខ្ញុំទេគឺជាលុយប្រាក់ខែរបស់សញ្ញងតែខ្ញុំកាត់ដើម្បីឲ្យសញ្ញងគាត់ like គាត់សប្បាយចិត្តគាត់ធ្វើវីដេអូប្លុកកប្លាយបងអូនសើចដើម្បីអារម្មណ៍គាត់ល្អគាត់ចូលធ្វើជា CEO ជំនួសម៉ាមីលើប្រយ៉ាម៉ាមីលើប្រយ៉ាគាត់ជាអ្នកប្រម៉ូធម្មតាបានហើយចាដើរប្រម៉ូតអីតាមក្រៅប្រទេសទៅមួយទៀតបាត់ជ្វាអសារអីម៉ាមីឃើញគាត់ដេកយំបាក់ចិត្តរឿងជាភ័ក្របំណុលគេឬអីទៅអញ្ចឹងហើយការងារក៏គាត់ខំដែរបងឃើញហ្នឹងសញ្ញាគាត់ខំអញ្ចឹងម៉ាមីឲ្យគាត់ឲ្យគាត់បែកឆ្វេងបែកស្ដាំទៅនេះទៅគេថាចង្កើមកបែកកែបាក់អញ្ចឹងយើងពូជគ្នាដើម្បីក្រុមហ៊ុនរីកចម្រើនអញ្ចឹងក៏ម៉ាមីក៏ចាប់ដើមសហការទាំងអស់ហ្មងម៉ាមីចាប់ដើមរៀបកម្រងការម្ដងទៀតជាមួយនឹងអ្នកកាត់ស្តុកបងស្រីបងស្រីបងនិយាយទៅតំណាងតូចតំណាងធំខ្ញុំត្រូវរៀបម្ដងទៀតទៅអស់ខ្ញុំរៀបប្រព័ន្ធជាថ្មីណារៀបប្រព័ន្ធជាថ្មីដើម្បីក្រុមហ៊ុននេះកាន់តែរីកចម្រើនពជាប្រដ្ឋខ្មែរក៏ខ្ញុំអាចជួយបានច្រើនមួយទៀតណាបងអូនណាបំចាក់បំណុលចាម្ចាស់បំណុលអាចមកជួបខ្ញុំបាននៅក្នុងទឹកដីបឹងកំប៉ែដល់អច្ឆរិយៈរបស់ខ្ញុំចាតើតួស្គាល់ថាតើខ្ចីខ្ញុំក៏ធ្លាប់ឲ្យលុយខ្ចីឲ្យគេបន្សងខ្ញុំដែរតែខ្ញុំមិនដែរនេះខ្ញុំមិនដែរតែខ្ញុំចោលឯងព្រោះមនុស្សខ្ញុំពេលណាខ្ញុំចិត្តក្រអស់ខ្ញុំដែរណាគេខ្ចីលុយខ្ញុំទេតែមកបើយើងឲ្យខ្ចីដែរគេឲ្យខ្ចីចាំបានចាមនុស្សគេលោភលន់ហូខ្ញុំនិយាយថាខ្ញុំនិយាយត្រង់ហ្មងអ្នកគេលោភលន់មួយតិចអញឲ្យខ្ចីតែបានការប្រាក់ណាអញ្ចឹងខ្ញុំមិនមានអត់មានសេចក្តីលោភលន់បែបហ្នឹងទេខ្ញុំមានសេចក្តីលោភលន់បើខ្ញុំឲ្យខ្ចីបើជួយឲ្យហ្មងអើខេអ្នកឯងថាខ្ញុំចិត្តកក់ថាចោះគឺខ្ញុំអត់ដែរកាត់បើតែខ្ញុំក៏100ខ្ញុំដំបូងគឺខ្ញុំឲ្យកខ្ចីវាគេធ្វើការកាត់ខ្ញុំអត់បាក់ទាគាត់ទេអញ្ចឹងណាអញ្ចឹងដោយសារអីយើងមិនបន្តថាអូខេអ្នកដែលឲ្យខ្ចីនេះគាត់ខុសទេព្រោះគាត់មុខរបស់គាត់រស់ស៊ីអញ្ចឹងតែខ្ញុំមានលុយក៏ខ្ញុំអត់រស់ស៊ីអញ្ចឹងដែរព្រោះអីតែយើងចង់បានការប្រាក់គេអ្នកមកខ្ចីយើងសិតតែអត់ទេមិនគាត់ខ្ចីយើងអញ្ចឹងណាចង់បានការប្រាក់អ្នកខ្លះស៊ីការប្រាក់គេលឹងចែកហើយឥឡូវនេះខ្ញុំទទួលថាអូខេគេបានចៃពេលតគេបានចៃគេក៏ជីកគុណមកគេដែរមែនអត់ហ្នឹងហើយក៏ជីកគុណមកគេដែរខ្ញុំអត់ថាអីទេព្រោះខ្ញុំគ្មានសិទ្ធអីទេខ្ញុំមានសិទ្ធតែម្យ៉ាងគត់ណានឹងធ្វើឲ្យម្ចាស់មណុលអត់ភ័យ
នឹងតេដៀលមកលើស្រីខ្ញុំទៀតហើយអ្នកដែលប្រមាថមាក់ងាយស្រីខ្ញុំទាំងប្រមាណនេះគាត់និយាយទៅគាត់ទូរ៉េយកចោះព្រួយបាត់នឹងបនបាយចែកគ្នាដាច់វាអាចងាយចូលគ្នាបានទេហើយខ្ញុំរស់នៅលើលោកលើភពផែនដីនេះខ្ញុំមានសិទ្ធិតែម្យ៉ាងគាត់គឺធ្វើអំពើល្អជួយមនុស្សជួយពុកម៉ែបងប្អូនដែលកំពុងខ្វះខាតទីតួក្រទៅតាមឧបនិស្ស័យដែលបងប្អូនមានជាមួយខ្ញុំទៅជួបគ្នាបានបើអត់មានឧបនិស្ស័យបងប្អូនមិនអាចជួយជាមួយខ្ញុំបានទេហើយបងប្អូនបងថាណាអរេខ្ញុំមកបងកប្រេះបោះអឺខ្ញុំឯងម៉ាមីលើប្រយ៉ាឯងឬក៏ហៅខ្ញុំតាមមើលថាអុកញ៉ាងលើប្រយ៉ាឬក៏លោកជំទាវលើប្រយ៉ាតាមដែលងាយរបស់ខ្ញុំមានមិនមែនឡើងតាមប្តីណាបងអូនគឺខ្ញុំឡើងដោយសមត្ថភាពដោយកម្លាំងជាតិរបស់ខ្ញុំអញ្ចឹងចង់ហៅខ្ញុំម៉ាមីលើប្រយ៉ាបានចង់ហៅខ្ញុំបងអូនស្រីរីយ៉ាក៏បានចង់គោរពតាមរំងាយរបស់ខ្ញុំក៏បានណាចាបាននិយាយសិនកូនបាននិយាយកូនប្រមាដៃចាកូនចាចាំចាំបាទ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 ចាំមកជួយគុណទៅតែលើមកនិយាយសិនណាកូនណាមកសុំនិយាយកាន់ថ្ងៃទីណាកូនថ្ងៃមួយទៀតអញ្ចឹងអ្នកដែលវានិយាយថាម៉េចហើយអីស៊ីឆ្ងាញ់ហើយមានឡានល្អហើយសុំលុយគ្រួយនៅឥឡូវនេះខ្ញុំណាកាត់ប្រាក់ខែគាត់ដល់ថ្ងៃដឹងតបានណាព្រោះមនុស្សខ្ញុំជាមនុស្សម្នាក់ជាមនុស្សម្នាក់ដែលមានបេះដូងដ៏បរិសុទ្ធខ្ញុំសុំងាប់បាត់ភ្នែកទៅខ្ញុំមិនអោចពាក់លុយបុគ្គលណាមកកាក់មកសេ100 200លុយខ្មែរហែកជា2ចាខ្ញុំចង់និយាយចឹងណាចាសងហ្នឹងក៏អញ្ចឹងដែរចាហើយសងហ្នឹងគឺសងទៅតាមអវ័យដែលសិញោមគាត់ធ្វើតាមហ្នឹងក៏សងលីវិញខ្ញុំសងតាមហ្នឹងឧទាហរណ៍ថាបងប្អូនដូចថាចេះអ្នកខ្លះខ្លះទៅគាត់កំចៃប្រមាណមានអ្នកខ្លះជាងខ្ចីលុយសុទ្ធអ្នកខ្លះយើងជាសែកពាក់ដោយសារតុងទីនតុងទីនអ្នកខ្លះយើងជាពាក់ដោយសារបូកជាពាក់ឧទាហរណ៍ជាពាក់ថា5000ទេប៉ុន្តែបូកនឹងការប្រាក់បន្ថែមអញ្ចឹងខ្ញុំសូមឲ្យបងប្អូនចាំដំណើរបធូរយកយល់បធូរនៅការប្រាក់ហ្នឹងឧទាហរណ៍ថាចែកហើយខ្ញុំមិនឲ្យបញ្ចាំដំណើរនឹងភ័យទៀតទេចាឥឡូវនេះថាជាពាក់ប៉ុនថាឥឡូវ20000ចុះសូមយកប៉ុណ្េះប៉ុណ្េះអញ្ចឹងយើងធ្វើកិច្ចសន្យាក៏បងការប្រាក់ឡើង50000ទៅហ៎ហើយសូមសងមួយខែប៉ុណ្េះប៉ុណ្េះវិញព្រោះមិនសងទាំងដុំទេហើយការនេះគឺខ្ញុំគ្រូសងនេះកាត់ប្រាក់ខែទេយកយល់ដល់ខ្ញុំតែខ្ញុំធ្វើនេះព្រោះខ្ញុំអត់ចង់ឲ្យសិញ្ញុំបាក់ចិត្តទី1គាត់គាត់ថាមកមានធ្វើការអត់កើតអីចង់ឲ្យបងប្អូនមានទំនុកចិត្តអូឯជីឡានឲ្យសងវិញផងនៅចាឯជីឡានឲ្យសងវិញផងនៅឥឡូវខ្ញុំចាញ់មកតែខ្ញុំកាត់ប្រាក់ខែសិញ្ញុំព្រោះដែលម៉ាមីគាត់និយាយចឹងដោយសារកាលានថ្មីដែលម៉ាមីទាំងអស់ខ្ញុំមកហ៊ានជីកគេចាឥឡូវជីកទៅមិនខ្លាចណាទេទៅខ្ញុំអត់ហ៊ានជីករសារយើងជីកទៅលុយខ្ញុំចូលអាបានទៅរកស៊ីខុសច្បាប់ឬក៏ទៅរកណាឬក៏ខ្ញុំទៅធ្វើអីណាទេខ្ញុំអាចបានទៅពៀនណាខ្ញុំអាចបានទៅធ្វើបាបពីណាទេទេវតាមានភ្នែកអ្នកណាមានកិរិយាអក្រក់ទទួលរែកគេទៅខ្ញុំអត់ដាក់ទនីទេព្រោះឲ្យខ្ញុំអត់បាននេះដាក់ទនីគេមួយឡងໄວ10ចឹងខ្ញុំអត់ហ៊ានទៀតទេជប់ឯងខ្ញុំជប់ហើយខ្ញុំក៏ប្រាំទូថាអ្នកឯងសើចំអកអ្នកឯងមាក់ងាយអ្នកឯងទូរឹកយកទៅអញ្ចឹងហើយដោយសារព័ត៌មាននឹងចេញខមមិនរបស់មាមីនឹងហើយបានធ្វើឲ្យបងប្អូនចាំណោះថាគាត់ជួយគាត់មកមកខ្ញុំច្រើនឡាម៉ាងហើយនេះខ្ញុំសឹងត្រែមែនតើខ្ញុំធ្វើឲ្យត្រូវដោយសារព័ត៌មានវិញខ្ញុំនិយាយថាមិនសារព័ត៌មានស្អីគេអាភ័យត្រូនស្អីគេហៅអីគេត្រូននឹងគាត់យកព័ត៌មានរបស់មាមីខមមិននិយាយថាស្អីក៏ដោយនិយាយទៅគូឲ្យតថាលើប្រយ័ត្នធ្វើអីគឺថាចាំចាប់យកហ្មងចង់ឲ្យបងហេអភ័យត្រូននឹងចាំចាប់យកហ្មងខ្ញុំចង់ប្រាប់អ្នកឯងទេអ្នកឯងណាចង់បានផលប្រយោជន៍គេអ្នកឯងយកខ្ញុំទៅចោះឲ្យគេចេះប្រមាថអ្នកនេះខ្ញុំណាណែទៅចាំណាខ្ញុំអត់ដាក់ទៅនេះដែរព្រោះខ្ញុំដាក់ទៅនេះឯងមួយណាបាបឡងវិញខ្ញុំដប់ជួយអត់ដែរ
គេអត់ឯផ្សាញ់មីមីទេណាខ្ញុំអត់ឯផ្សាញ់មីមីបានទេព្រោះខ្ញុំជាមនុស្សល្អអញ្ចឹងខ្ញុំអាចផ្សាញ់មីមីបានទេអញ្ចឹងខ្ញុំចង់ប្រាប់អ្នកថាខ្ញុំអត់អត្តនីនេះទេព្រោះអីខ្ញុំជាមនុស្សម្នាក់ដែលខ្ញុំដឹងខ្លួនខ្ញុំច្បាស់ហើយអញ្ចឹងអ្នកឯងអត់ដឹងគឺអ្នកឯងមិនអាចស្គាល់ខ្ញុំទេអញ្ចឹងខ្ញុំចង់និយាយថាឥឡូវនេះគឺសម្រាប់ម្ចាស់ម្ណុលតែអូមកដល់បងប្រុសខ្ញុំមកគឺអ្នកឯងជួយលោកខ្ញុំឯងត្រង់ឡើយខ្ញុំអូខេបានណាត់ឡើយជួបបានទៀតយើងនឹងជួបម្នាក់ម្ដងចាធ្វើឯកសារទៅតាមហ្នឹងប៉ុន្តែបើសិនជាដូចគេស៊ីការប្រាក់ឆ្អែតហើយបើអាចយកទៅថ្លៃដើមក៏បានដែរចាយកយល់គ្នាខ្ញុំជាអ្នកអះអាងចាចេញទៅតាមហ្នឹងចាដែលមាមីគាត់ដែលមិនចាំបាច់ដេកភ័យដេកព្រួយចាដើម្បីអីពួកអីជាទូទៅខ្ញុំសងគេប្រចាំខែប្រចាំអីខ្លះហើយតែគាត់ថាការសងធម្មតាវាមានកាត់មានកោតដែរវាមានយឺតមានយឺតមានចាវបានអញ្ចឹងដោយសារគាត់ជប់ឡាយទៅគាត់ឆាតបុកមកយឺតទៅខាងនេះអស់អារម្មណ៍ឡាយចាអញ្ចឹងខ្ញុំឲ្យខាងនេះមានអារម្មណ៍ឡាយឲ្យល្អទុកខាងខ្ញុំអ្នករៀបចំខាងនេះវិញណាការដែលមមីប្រកាសអញ្ចឹងចង់ឲ្យបងប្អូនចាំនាំមានទំនុកទុកចិត្តហ្នឹងហើយថាដឹងតែបានលុយតែមនុស្សប្រហែលខ្ញុំហើយច្បាក់លុយនរណាមិនសងដល់សួរស្រុកខ្មែរដល់សួរទៅលើវិរៈលើវិរិយាច្បាក់លុយនរណាមិនសងហើយមួយទៀតខ្ញុំសូមប្រកាសថាខ្ញុំសងសងរំលួតតិចតិចតិចតាមលទ្ធភាពហ៎កាត់ប្រាក់ខែទៅវិញទៅបានសងទៅដល់ហ្នឹងហើយអញ្ចឹងមិនចង់ប្រាប់ថាបើបងប្អូនណាដែលគាត់ដូចថាតិចច្រើនអីទៅតាមនឹងសិនព្រោះហ្នឹងលុយតែខ្ញុំលុយតែខ្ញុំអញ្ចឹងកាត់ប៉ុន្តែខ្ញុំខ្ញុំអាងគេដោយសារអីខ្ញុំគាត់ថាខ្ញុំមិនចង់គាត់ពិបាកចិត្តខ្ញុំចង់ថាដល់ថ្ងៃបងគាត់រវល់អញ្ចឹងខ្ញុំអត់មានតែរវល់ខ្ញុំមានលេខារបស់ខ្ញុំខ្ញុំមានគាត់គេបញ្ជូនឲ្យទៅដល់ថ្ងៃដឹងទៅចូលអូតូដល់ថ្ងៃនឹងចូលអូតូចាអញ្ចឹងខ្ញុំសង្ឃឹមថាម្ចាស់ម្ណុលនឹងមានការយោគយល់ចានឹងមានការយោគយល់យល់គាត់យល់ខ្ញុំចាខ្ញុំអត់ឲ្យម្ចាស់ម្ណុលនឹងភ័យទេអត់ឲ្យម្ចាស់ម្ណុលនឹងភ័យទេថ្ងៃខ្ញុំស្លាប់ខ្ញុំត្រូវទៅសងលុយទៅខ្ញុំអស់ប៉ុន្តែខ្ញុំមិនមែនសងអស់ខ្ញុំស្លាប់ទេណាព្រោះខ្ញុំនៅធ្វើបុណ្យច្រើនទៀតអញ្ចឹងខ្ញុំសូមថាស្រីខ្ញុំធ្វើការឲ្យតិចចិត្តឲ្យល្អហើយនិយាយទៅកាន់ fan ដោយមានសិលធម៌សិលធម៌គុណធម៌ហើយលេងកំ pleng មិនបាច់លេងអីដែលឲ្យគេជេរបចោចង់បានលុយនឹងយកមកវាអត់មានចាយសុវ័យចិត្តទេលេងអីដែលយើងលើកទៅបោះវប្បធម៌ជាតិយើងខ្មែរលើកលេងអីដែលយើងគិតថាណែអ្នកខ្លះឃើញគេផ្ទុះល្បីទៅរត់ទៅទាញបយូរពីគេទៅតោងបតាយម៉ាមីសុំតម្លៃដាក់មួយម៉ាមីអត់ចង់បានទេណាយើងលេងអីដែលជាទេពកោសលរបស់យើងពីធម្មជាតិណាយើងលេងអីដែលយើងគិតថាយើងអាចលើកវប្បធម៌ជាតិខ្មែរយើងបានយើងលេងអីដែលយើងធ្វើឲ្យ fan យើងសប្បាយចិត្តនៅពេលដែលគាត់អត់សប្បាយចិត្តនៅពេលដែលសេដ្ឋកិច្ចធ្លាក់យើងលេងអីឲ្យគាត់ហ្នឹងមានសេចក្តីសុខយើងលេងអីឲ្យគាត់ទទួលយកបានរាល់ការនិយាយស្ដីយើងនិយាយទៅគឺត្រូវមានការគោរពដោយសារអីអ្នកមើលយើងមានតុមានចាស់មានក្មេងមានគ្រប់ស្រទាប់ឋានៈបុណ្យស័ក្តិអុកញ៉ាអាដាមលោកជំទាវអ្នកអុកញ៉ាគឺគាត់មានគាត់មើលពេលខ្លះគាត់អបសុកມັນប្រកាសថាអូមាននឹងឡាយកប៉ិកប៉ុកអ្នកលក់នឹងឡាយកប៉ិកប៉ុកគាត់ចូលមើលដល់ពេលយើងនិយាយអសរោះគាត់បាត់ចោលគាត់មើលទេថ្ងៃនឹងគាត់អត់ទិញមិនប្រកាសថ្ងៃក្រោយគាត់មិនទិញទេត្រូវអត់ថ្ងៃនឹងគាត់មិនចូលចិត្តមិនប្រកាសថ្ងៃក្រោយគាត់មិនចូលចិត្តទេអញ្ចឹងនៅពេលដែលបាត់មុខមកវិញចេញពីការឡាយអញ្ចឹងសង្ឃឹមថាពុកម៉ែបងប្អូននឹងយល់ចិត្តបេះដូងមិនដកបរិសុទ្ធរបស់ខ្ញុំណាបេះដូងដកបរិសុទ្ធហើយប្រកាសទៀតបើសិនបងប្អូនណាដូចជាថ្ងៃខុបកណ្ដាលខ្ញុំឬក៏ចង់មានអីសម្រាប់ខ្ញុំណាខ្ញុំថាខ្ញុំសូមប្រកាសឲ្យ
ខ្ញុំស្រឡាញ់ផ្កាឈូកសអញ្ចឹងគឺថាបើថាអូចង់មានពេលផ្កាយខ្ញុំមិនបាច់ផ្កាកលាបផ្កាអីទាំងអស់អញ្ចឹងខ្ញុំផ្កាចសាធនៈខ្ញុំសូមតែផ្កាឈូកសឯងយ៉ាហៀបផ្កាឯងគ្រប់បណ្ដាដូចជាខ្ញុំហៀបអីអីមិនអញ្ចឹងណារៀបតែផ្កាឈូកសមកបាច់ថាគេរៀបមិនជីកលាបទេចឹងមមីសំណពោថាមមីទទួលតែផ្កាឈូកសទេខោផ្កាឈូកសមិនយកទទួលទេណាចាអញ្ចឹងសង្ឃឹមថាពុកម៉ែបងប្អូនក៏ដូចជាអ្នកមីងអ្នកម្ដាយនៅក្នុងស្រុកនិងក្រៅស្រុកហើយក៏ដូចជាចាអឺអ្នកដែលសយងជពាក់ទាំងប្រមាណនេះខ្ញុំសូមថាពេលខ្ញុំតនេខ្ញុំសូមជួបម្ដងមួយខ្ញុំអត់ខ្ញុំកត់ដែរខ្ញុំថាគាត់អង្វិញវត្តអត់ក៏សូមតែកត់សិនដោយសារអ្នកខ្លះគាត់ថាគាត់ឈប់យោហើយបើថាឈប់យោហើយគុំថាតែមានរឿងហ្នឹងឯងអត់ទេឥឡូវហ្នឹងគាត់ថាឈប់យោហើយគាត់ត្រូវតែអត់យោទេព្រោះមនុស្សតែនិយាយបាត់ដៃក្នុងដៃរស់ទៀតមានទេអ្នកខ្លះដូចជារស់ទៀតជោគជ័យឯងខ្ញុំអត់ទទួលយកបានទេកន្លែងហ្នឹងពួកខ្ញុំជិះមនុស្សទៀងត្រង់ដែរតែខ្ញុំអត់យោអត់យោអ្នកឯងរត់ដល់មហាសតិខ្ញុំអត់យោដែរខ្ញុំចោលតែខ្ញុំលើកយកមកនិយាយក្នុង live បងប្អូនខ្ញុំចង់បញ្ជូនបងប្អូនថាចេះអឺខ្ញុំសំភាតពេកព្រោះមានបងប្អូនខ្លះគាត់តែឃើញមាមីគាត់ប្រកាសអញ្ចឹងព្រាទាំងតែកម្មមុនខ្ញុំរាប់សងគាត់ហើយដល់ពេលស្គាល់លេខសត2000អញ្ចឹងគាត់ថាចេះចោលអឺអាហោសកម្មឲ្យយោហើយអញ្ចឹងពាក្យហ្នឹងដល់ពេលហើយលឺមាមីថាសោកឆាតមកវិញថាព្រោះលឺសញ្ញុំទេគាត់តែធ្វើការសងវិញទេយកទេឥឡូវយកវិញព្រោះឯងមានគេសងហើយចាំបាត់ថើខ្ញុំមានអារម្មណ៍ថាចាអរគុណច្រើនអរគុណច្រើនសម្រាប់ខ្ញុំធ្វើអេឡេឡេអរគុណសម្រាប់ពុកម៉ែបងប្អូនខ្ញុំជាប្រជាពលរដ្ឋខ្មែរខ្ញុំសង្ឃឹមថាបងស្រីប្អូនស្រីម៉ាក់មីងបងអ៊ំអ្នកម្ដាយនៅក្នុងស្រុកនិងក្រៅស្រុកសង្ឃឹមថារាល់ការនិយាយស្ដីបើសិនជាមានការលើកលួចដោយប្រការណាមួយឬក៏និយាយមិនសមរម្យដោយប្រការណាមួយសង្ឃឹមថាពុកម៉ែបងប្អូនអាចដាក់អង្គញាលោកជំទាវក៏ដូចជាអស់លោកលោកស្រីអ្នកនាងកញ្ញាទាំងអស់ដែលកំពុងមើលនេះណាខ្ញុំសង្ឃឹមថាពុកម៉ែបងប្អូននឹងអនុគ្រោះចាហើយខ្ញុំមានថ្ងៃនេះខ្ញុំអត់ភ្លេចគុណពុកម៉ែបងប្អូនដែរចាអត់ភ្លេចទេព្រោះអីគាត់ឆ្លាញ់គាត់ជួយច្រើនបើយើងមានថ្ងៃដឹងអញ្ចឹងគឺគុណធំធេងណាស់ចុះខ្ញុំត្រូវទៅសងប្រជាពលរដ្ឋខ្មែរវិញដូចគ្នាចាចាសងពីឥឡូវរហូតដល់អស់វិមានឋានសួគ៌ខ្ញុំហើយខ្ញុំសងអញ្ចឹងស្រីយើងឯងថ្ងៃហ្នឹងនិយាយប៉ុណ្ណឹងគាត់យល់ហើយអញ្ចឹងអ្នកដែលគាត់ថាអូខេគាត់ហោសកម្មគឺយើងតាមដល់ណាខ្ញុំតែហោសកម្មមកហើយខ្ញុំឲ្យលុយគាត់ចាំច្រើនណាចុះខ្ញុំអត់ខ្វល់ទេនឹងខ្ញុំនិយាយចំពោះតែបងប្អូនដែលគាត់តែឆាក់មកទេតែមានបងប្អូនខ្លះក៏ដូចជាហើយអ្នកដែលស៊ីការប្រាក់ហើយនេះស៊ីការប្រាក់បានច្រើននេះកាត់បទុបទុយខ្លះមកហើយក៏អរគុណដល់អ្នកមានគុណខ្ញុំធំធំដែលពាក់គាត់រាប់ម៉ឺនតែគាត់ដែរចាចាចាដូចលោកអាហ្នឹងខ្ញុំក្នុងនាមខ្ញុំស្រីអូនចាហើយទីកោអីហ្នឹងគឺគាត់អត់បានទេអញ្ចឹងខ្ញុំសុំសងតែអ្នកតូចតូចសិនចាពេលខ្ញុំមានលទ្ធភាពឯក្រោយខ្ញុំនឹងសងដល់គំនិយាយទៅហ្នឹងហើយធំធំទៀតបើអ្នកដែលគេថាលើកលែងគឺលើកលែងហ្នឹងគាត់អត់មានជំពាក់កម្មវិធីទៅថ្ងៃមុខទេព្រោះអត់មានជិតក្រោយទេថ្ងៃមុខអញ្ចឹងគាត់ថាអឺអញ្ចឹងអ្នកដែលបំណុលទាំងហ្នឹងយើងសងទៅតាមនឹងទៅតែបើគាត់ភ័យទេសញ្ញាឲ្យតែចាំថាជំពាក់គេ100លុយខ្មែរសងគេ10000ដុល្លារមិនទាំងតែសងអស់ចាសងអស់នៅមួយមីមួយមីបរិញ្ញាឲ្យសងអស់មួយមីបរិញ្ញាធ្វើអំពើល្អអំពើអក្រក់ឲ្យធ្វើទេព្រោះមីតាំងពីកើតពូម្ដាយមកមីមកមកមីកាចាញ់ផ្កាឈូកសអញ្ចឹងមកមីអត់អាចបានមីសំណពោថាណែឲ្យផ្កាអត់យកគឺយកតែផ្កាឈូកសតែប៉ុណ្្នឹងឯងចាអញ្ចឹងស្រីខ្ញុំឯងចង់ដាក់កដោឲ្យ fan ឯហ្នឹងតែខ្ញុំបញ្ជាក់ថ្ងៃហ្នឹងខ្ញុំសូមបាញ់លុយឲ្យ fan ចំនួន20នាក់ទៀតម្នាក់30ដុល្លារតាមសន្យាញ៉ៃម៉ាត់ណាម៉ាត់ហ្នឹងអត់ប្រែប្រួលស្អែកបាញ់ស្អែកផ្ញើផលិតផលឲ្យប្រើតាមវីដេអូដែលខ្ញុំដាក់ឲ្យណាបងអូនណាខ្ញុំធ្វើទៅតាមសន្យាតែបងអូនត្រូវមានការ like share comment like share commentពុកម៉ែបងប្អូនមនុស្សណាក៏ចេះខុសដែរមរៀមដៃ10លើកសពះខ្ញុំដឹងថាខ្លួនខ្ញុំនិយាយអីខ្ញុំដឹងខ្ញុំដឹងខ្លួនខ្ញុំនិយាយអីតែខ្ញុំលើកមរៀមដៃ10សពះខ្ញុំអត់យកងារទេខ្ញុំអត់យកលុយមកនិយាយទេខ្ញុំអត់ទេ
ប៉ុន្តែខ្ញុំលើកម្រាមដៃដាក់សំពះថាបើរាល់ការខុសឆ្គងដោយប្រការណាមួយហើយខ្ញុំសំពះនេះគឺខ្ញុំសំពះអរគុណទៅដល់កូនខ្មែរប្រជាពលរដ្ឋខ្មែរក៏ដូចជាបងប្អូននៅក្រៅស្រុកក្រៅប្រទេសដែលគ្រប់គ្រងផលិតផលរបស់ក្រុមហ៊ុនខ្ញុំដូចកាហ្វេសម្រក់នេះអីនេះក៏ទិញម្ដងមួយឈុតឥឡូវម្ដង5ឈុតទៅដល់ឈុតថ្ងៃហ្នឹងមកអបងវាចង់លក់អីខ្ញុំបានលុយសងថ្ងៃហ្នឹងឥឡូវបងប្អូនជួយខ្ញុំដូចគ្នាឥឡូវថ្ងៃហ្នឹងមកវាលក់អីចុះមកមីឲ្យសញ្ញុំឯងលក់មកមីនេះដាក់កដោឲ្យទៀតមិនដែរយកមីយកហ៎ចាតើឥឡូវសញ្ញុំឯងលក់ទៅតែកដោមកមីសុំគុណពីគាត់ចាទៅឥឡូវសុំថាបើឈុតខុសទៅម្ល៉េះ3ថ្ងៃអត់ស្អុយកដោយកលុយវិញអានេះវាបោកប្រាក់ឯណាបងប្អូនអត់បោកប្រាក់ឯណាមីគាត់ណែឲ្យកដោគុណ3ថ្ងៃនិយាយរួមគាត់3ថ្ងៃជួយខ្ញុំឲ្យខ្ញុំលក់បានដាច់3ថ្ងៃមិនពេញចិត្តអានេះសម្រក់មែនទេសុំទោសដល់ខាងបើ3ថ្ងៃអត់ស្រកអរិយយើងធ្វើទីផ្សារគាត់តែគេផឹកដល់ស្រកគេទៅទិញគាត់ហើយយើងមិនហៅធ្វើរបោសិនចឹងទេថាលក់ខុសអីមិនតែសុំថាមួយថ្ងៃ2ថ្ងៃ3ថ្ងៃបើអត់ស្រកដល់លុយវិញអានេះហើយអត់បោកទេឈុតនេះ60ដុល្លារមកមីសុំឲ្យកដោគុណនឹង2បានកដោ2មកបន្ថែមពីលើទៀតសុំឲ្យឆាតចុះផេកអត់ឲ្យតម្លាក់លេខដាច់ខាតចាព្រោះតម្លាក់លេខចោលខទៅចាអញ្ចឹងឈុតនេះ60ដុល្លារអត់ធ្វើទុកអត់វិលអត់ច្បាស់មនុស្សចាស់កំសាបានបងញ៉ាំអត់ត្រូវបងអាចដោលុយវិញបានលេប្រមាន់តែងកោស្លឹកស្នាត់មានឈ្នះម៉ូតូឈ្នះលុយឈ្នះមាសឈុតនេះ35ដុល្លារសញ្ញាលក់មួយឈុតគីមីរឹងឈុតនេះ35ដុល្លារបងបានលេយប់លេថ្ងៃបានសរុងខលចែនបាន UV ការពារកណ្ដាលថ្ងៃហើយបានកដោ2 10ដុល្លារដើម្បីឲ្យគាត់បានយកលុយសំណុលគេចឹងថ្ងៃហ្នឹងពុកម៉ែបងប្អូនណាអត់មានសំលុយបងប្អូនទេតែបើកដោវិញគុណនឹង2ចាពុកកដោមកមីចាឲ្យយីបងប្អូនហើយបានសញ្ញងលក់ចាអបានបងខ្ញុំនោះព្រោះខ្ញុំកាត់ stock ដែរកាត់ stock ពីធូរចានេះបងប្អូនតែខ្ញុំដាក់ឲ្យកដោឈុត45បានពុកខ្ញុំដាក់ឲ្យលើទៀតឲ្យព្រីសេវាដឹកឲ្យកដោ2ទុកពីលើទៀតអញ្ចឹងសម្រាប់អ្នកដែលគាត់ឆាតចូលភេបានបានហើយអ្នកដែលគាត់ share បងណាចាអរគុណច្រើនបងអរគុណនេះបងសូមឲ្យគាត់ឆាតចូលភេអញ្ចឹងតែទៅព្រោះកដោឲ្យច្រើនណាចាបងអញ្ចឹងសម្រាប់បងប្អូនដែលគាត់ចង់បានឆាតចូលភេអញ្ចឹងសូមបញ្ជាក់ម្ដងទៀតខ្ញុំឃើញមានបងប្អូនម្ចាស់ម្ដងក៏ចុចខមមិនដែរអញ្ចឹងអត់ខ្ញុំអានអត់អស់ចាក់សូមបងតេបឆាតមកខ្ញុំមកសូមបងអេតមកខ្ញុំមកខ្ញុំនឹងនិយាយជាមួយបងម្នាក់ម្ដងម្នាក់ម្ដងចាចាហើយសូមរងចាំទុកពេលឲ្យខ្ញុំផងកុំអាបន្តខ្ញុំពេកជួងតែខ្ញុំកំពុងអាឡាយខ្ញុំកំពុងធ្វើការខ្ញុំអត់តមានពេលទេតិចទៀតទៅពេលជួបគ្នាផ្ទាល់ជាមួយខ្ញុំតាកតមកខាងខ្ញុំវិញចាកុំឲ្យប៉ះពាល់អារម្មណ៍គាត់នៅពេលគាត់ធ្វើវីដេអូកំ pl ែងប្លុកអីកុំឲ្យប៉ះពាល់យើងនឹងធ្វើការសាបងម្ដងម្នាក់ម្ដងម្នាក់ដូចខ្ញុំបើសិនមិនទុកចិត្តទេចប់ហើយចាយកឈុត35នៅសៀកនេះបងសុំឆាតទៅបងលេខកដោគុណ2ខ្ញុំចាំរកដោ45ព្រីយកឈុត2មកមួយឈុតចាបងសុំ100នេះកដោគុណ2ទៀតកដោដែរមីឲ្យហ្នឹងអញ្ចឹងអវ៉ាន់សុបហ្នឹងអវ៉ាន់សុបហ្នឹងយកលេខទៀតបងឆាតចុះផេកគុំតម្លាក់លេខទៀតអ្នកមិនតាមលេខទេលេខចាំទៅអត់ឲ្យតម្លាក់លេខទេឲ្យឆាតយកចូលផេកយកហ្មងបងអញ្ចឹងសម្រាប់បងបង30ចា36ចាលេដល់បាយទៀតឲ្យកដោទៀតអត់ដែរមានការប្រម៉ូសិនថែមណាបងមកកំប៉ុង32 36បានកដោទៀតតែបានកដោមួយបងចាបងចង់ប្រើតែវីតាមីនមកកំប៉ុង22យក2កំប៉ុង37តែបងយកឈុតនេះ60ដុល្លារបាន3មុខ60ប៉ុន្តែថ្ងៃនេះបងបាន5មុខយកទៅតែបងមិនបាច់ឆ្ងល់ទេមើលតែបាន5មុខបងរសាຕົកទៅបងចាមកមីកំប្លាក់ក្នុងផេកឈាមនៅក្នុងផេកគេចាប់តែចង់និយាយថាមិនបានវាមានធ្វើឈាមច្រើនណាស់នេះបកចេញសិនណាអូនអត់នេះសិនណាតាអីសម្រាប់បងប្អូនដែលគាត់ចង់បានឈុតនេះ60ដុល្លារខ្ញុំសូមបញ្ជាក់គឺបាន5មុខកដោណាបងចាអរគុណច្រើនបងចាសម្រាប់បងប្អូនដែលគាត់ចង់បានបងឆាតចូលផេកហ្មងហើយលេបងមិនយកទៅបានទេសូមបងប្អូនទេអត់សូមលុយបងប្អូនទេចាបងប្អូនដែលខ្ញុំធ្វើលុយទាំងប្រមាណនេះនេះកំឡុងញើឈាមនេះបង
ប៉ុន្តែបងប្អូនទៅតាមអបនិស័យតែបើផលិតផលអត់ល្អប្រើអត់ត្រូវបងដោះលុយវិញចាំលុយវិញចាំជំនួយទេទោះបីថាខ្ញុំអត់សុំជំនួយបងប្អូនទេខ្ញុំមកលក់អវ៉ាន់ទេប៉ុន្តែបើសិនជាបងប្អូនថាចេះលក់អវ៉ាន់ប្រើមិនត្រូវចាប្រើមិនត្រូវមកឲ្យដោះលុយទៅបងធ្វើម៉េចគេអូនត្រូវចិត្តល្អបងចិត្តល្អកុំគប់ក្រមគេកុំធ្វើឲ្យគេឈឺចាំបងម៉ាក់ដងខលឡាជែនមកប្រអប់18បងបើចោះតម្លៃសល់ត្រឹមតែ15ដុល្លារទិញមកប្រអប់ថែមមកប្រអប់ទិញមកប្រអប់ថែមប្រអប់សបូកកសមកឈុត25ទិញមកឈុតថែមមកឈុតចាបងនៅថៃសាចុះពេកក្រាបផាសិនស៊ីលីកាន1 15ទិញ1ថែម1បងចាសបូដុសខ្លួន1ដុស15ទិញ2 20ដុល្លារថែមកដោឲ្យបងទៀតអញ្ចឹងសុំថ្ងៃហ្នឹងតែមួយថ្ងៃយកឈុត45ថាចុះពេកបងស្រាប់ឈុត45ហ្នឹងឈុតកាហ្វេកដោគុន2កដោគុន2តែគុនកាហ្វេអូនរកអញ្ចឹងណាខ្ញុំឲ្យលេមួយឈុតបងជួយឆាប់ចុះពេកបងពៅចាបងខ្ញុំសុំបញ្ជាក់ណាសាប៊ូដុសខ្លួនគាត់ស៊ីលីកាតកាសាកូរ៉ាក្មេង2ឆ្នាំក៏ប្រើបានដែរចាំមួយគ្រប់ជាងហ្នឹងចា2ឆ្នាំក៏ប្រើបានដែរ1 15 2 20ដុល្លារឲ្យតែលេងដងឲ្យឆាប់ចុះពេកឲ្យឆាប់ចុះពេកកូនឆាប់ចុះពេកម៉ាក់មិញបងមិនដាឆាប់ចុះពេកយូវីខ្លួនមកទីប13 2ទី15បងយូវីខ្លួនមកទី13 2ទី15អញ្ចឹងសម្រាប់បងប្អូនអ្នកចង់បានលេរបបាយបងចាអត់ដែរមានការថែមអញ្ចឹងឯងបងណាមកកំប៉ុង30យក2 36ថ្ងៃហ្នឹងបានកដោចាយកឈុត35នៅមណ្ឌលគិរីបងយកឈុត60បងយកឈុត35ថែមកដោអត់បាន2ទេបងប្រើសម្រោប្រើមិនត្រូវខ្ញុំលក់ឲ្យមើខ្ញុំលូនឲ្យមើបើសម្រោប្រើមិនត្រូវខ្ញុំលូនឲ្យមើខ្ញុំប្រើស្រោបពិតៗអើយអរគុណបងមិនតែដល់ប៉ុណ្ណឹងឯងផលិតផលបាច់លូនទេបងធម្មតាឧទាហរណ៍ថា100នាក់បានតែគាត់គាត់ផលស្រោប៉ុន្តែគាត់ហ៊ានតរាគាត់ចង់គាត់ចង់បញ្ជាក់ឲ្យបងប្អូនដឹងថាគាត់ប្រើស្រោ10ក្នុងនាមខ្ញុំជាអ្នកប្រមូល CEO នេះចាគាត់ចូលចំនួនតំណែងមកមីឲ្យមីសុំដល់ខ្លួនទៅប្រមូលទៅតាមក្រៅប្រទេសឲ្យគាត់ដល់ប្រមូលឡាយឲ្យបងប្អូនខ្ញុំជឿមីគ្មាន CEO ឲ្យទេចាបងសម្រាប់បងប្អូនណាខ្ញុំសុំបញ្ជាក់បងសម្រាប់អ្នកដែលគាត់យកលេដល់ប្រវាយមកកំប៉ុង32 36ហ្នឹងបងគឺថ្ងៃហ្នឹងមានកដោចុះសម្រោះអត់ឲ្យកូនអំដោះញ៉ាំទេបងអ្នកកូនអំដោះឡានរបស់ខ្ញុំបាត់ហើយអូនអត់បានជីម្ដងដាក់ប្រាក់លេខ20ឈុត35បានកដោអត់បងបាន2ដុបបងឈុត61ទេអត់បងតែញ៉ាំអ្នកលឺសម្រោះឲ្យកដោបងកូន2ទេកណ្ដឹងសម្រោះសម្រោះ60កដោបាន2ត្រួតណាបងយកទៅរហូតហ្មងនិយាយរួមទៅម្សិលមិញចង់យ៉ាងថ្ងៃនេះថ្ងៃនេះមកមេដូចជូនកដោបងប្អូនឲ្យដូចឲ្យមកខ្ញុំបានមកគាត់និយាយបងប្អូនស្រីឯងបងចានិយាយត្រង់ទៅចានិយាយរួមបងប្អូនណាសម្រាប់អ្នកចង់ស្រស់អ្នកចង់ស្អាតកម្មយកព្រោះអីទូបីបាទិញផលិតផលយកទៅបានកដោប៉ាត់មែនតែបើប្រើបង្កើតក៏បងដោលុយវិញទៅព្រោះធម្មតាបងតែងចង់បានផលិតផលល្អហើយយកទៅប្រើបើប្រើកាតគុំគុំគុំមែនមែនបងតែងព្រោះតែចង់បានកដោទេបងអូនអត់សុខចិត្តសុបីលេប្រមន់ណាក៏យកឈុត45ម៉ោងស្អីណាអរគុណលេប្រមន់មានមួយឆ្នាំមកតូចមកតូចមិនអត់ត្បើគេបងពីចាននៅកំពង់ស្ពឺពីគ្រឿងហើយនៅណានេះមួយទៀតណោះហ្នឹងហើយពីគ្រឿងអ្នកឆ្នាំមកតូចចាំបន្តិចសិនណាអូននៅសាមមីអ្នកភ្នែកចាឈុតមកប្រើល្អណាបងតើអញ្ចឹងខ្ញុំសុំបញ្ជាក់សម្រាប់អ្នកចង់យកស្ប៉ាដកូស្មួនមកឈុត12តែមកឈុតថែមកឈុតវីតាមីនយកឈុត35បងវីតាមីនបាត់ជាប់ឆាតចូលភេកុំតម្លែលេសោះវីតាមីនបាត់ជាប់មកកំប៉ុង15 2 25 4 40ថ្ងៃនឹងជូនកដោបងទៀតចាដូចខ្ញុំបញ្ជាក់អញ្ចឹងអត់ដែរលេបងចាអត់ដែរសោះថាថែមចឹងចឹងបងតែឲ្យទៅមកឲ្យគាត់បានចាគ្រប់ពីដោមមីនេះទៀតឈុត45ហ្វ្រីតាមសេវាឲ្យកដោគុត1 2ចាភេកស្អីខ្ញុំមិនបាច់តបមិនបាច់នេះមិនបាច់ឲ្យភ្ញៀវឆាតចូលទាញគាត់ហ្មងទៅភេកយើងស្រួលទេទាញបានតាទាញគាត់ចូលបានតាចាឈុត35ដុល្លារបងបានលេមុខឈុតមុខល្អប៉ិតប៉ិតឈុត35ថ្ងៃហ្នឹងបានក
កដោសេតពីថ្ងៃទី2ដល់ប៉ាបងហើយបញ្ជាក់មួយទៀតណាបងអូនបន្តិចណាមើល logo របស់គូខ្លងតាមតូបតាមផ្សារមានតែមើល logo របស់គូខ្លងទី1ទី2បងអូនយូរៀបឃ្លៀកមកយកបាក់ក្លិន3ថ្ងៃសោះឃ្លៀកសាកផ្លាធ្វើតាមមកវិញប្រាប់ចាមនុស្សវាចេះខកអីចាបងអើយសម្រាប់បងបងបន្តិចទៀតម៉ាមីយកបងខ្ញុំទៅទុកចោលក្រោមដើមឈើទៀតហើយអូខ្ញុំទៅលួនឯងម៉ាមីមែនយកទៅឥឡូវបងប្អូនបន្តិចទៀតខ្ញុំដល់ឯងនេះទៀតម៉ាមីដាក់ចោលឲ្យហើយប៉ាសញ្ញុំនឹងនឹងតានឹងយាមដីប៉ាខ្ញុំនឹងយាមដីនឹងតាហើយឥឡូវម៉ាមីថាដាក់ចោលឲ្យខ្ញុំទៀតប៉ាដាក់ដីនេះទៀតទៅទៅផ្អែមខ្លាំងខ្លាំងវ៉ាន់ភ្ញៀវច្រើនណាស់អឺអឺអត់អីទេចាំមើលបងថ្លៃចប់ខ្ញុំកំងការឈុតនេះសម្រាប់បងប្អូនអ្នកដែលគាត់ចង់បានឈុត45បងបងតេងដើម្បីចង់បានផលិតផលល្អយកទៅប្រើត្រូវឯងបងមែនបងតេងព្រោះតែចង់បានកដោហើយតែបងដល់ទៅពេលបានកដោបន្ថែមទៀតគាត់ទៅរកតែគាត់ពីតែមានតែបើថាតេងចង់បានកដោហើយប្រើមិនបានចាបងបាច់យកទេបងចាប់ទុកខ្ញុំចៃរំលែងបងអូនប្រើបានផលល្អនឹងបីបងយក5ឈុត150ឈុតនេះណាហើយបានកដោនឹងយកឈុត35យកឈុត45យកឈុត60យកលេខខ្លួនបងជួយឆាចូលផេកបងថ្ងៃនេះបងលើ100ឈុតយកសាប់លេខខ្លួន236សាប់ព្រោះណាតែសាប់ទៅតិចដែរជាងដាក់កដោទៅឲ្យបងទៅណា260ឥឡូវ236ឲ្យកដោទៀតចាឲ្យកដោទៀតចាសងគីឡូចាស់ខ្ញុំវិញមកខ្ញុំ64ឥឡូវសល់56កើតបាន1គីឡូ80ដល់40ជាងហ្នឹងតោះលេដល់ប្រវាយចង់បានស្បៃសចាំតេញមិនមែនតេញព្រោះតែចង់បានកដោឯងបងត្រូវអត់មុខចាស់ចាស់ណាឥឡូវចែមែនអីអូនមិនឯងនិយាយអញ្ចឹងក៏បាត់ថាមុខចាស់ចាស់អាយុ40ជាងអស់ហើយមុខប៉ុណ្ណឹងឈឺឲ្យគ្នាឈឺឲ្យភ្នែកគ្នាហើមនេះចាប់បែអូនអើយមុខចាស់ចាស់ឲ្យយកឈុត60បងឆាតចូលពេកបានកដោដប់បងសុបខ្ញុំសុំបច្ចាបងឆាតផេកណាបងជួយឆាតមើលផេកណាឆាតផេកហ្នឹងអ្នកណាឆាតទៅអ្នកណាអេតទៅខ្ញុំបច្ចាបើអូនដល់សមុទ្រប្រយ័ត្នចោលព្រោះសមុទ្រនេះយើងចាច់បោកចោលច្រើនមែនតើចាអត់អត់មានអីអីចាច់បោកចោលលេខវេលុយមានភីងនៅលើហ្នឹងជួយដាក់លេខវេលុយភីងនៅលើហ្នឹងឆាតចូលពេកគឺមានលេខ QR code មានភីងមានឈ្មោះតាមដែរប្រយ័ត្នវេលុយចោលវាដឹងហ្នឹងគាត់លេខយប់សុតបានទេបានឲ្យបងទួនម្ដងគុណ2ទៀតឯកដោគុណ2ទៀតអត់យកអត់ចាម៉ាក់មិញអូនខ្ញុំអូនខ្ញុំគៀមបានហើយមកមីវីតាមីនបាត់ជួមជួមកប់ជួមចៅរៀងរដូវជួមដោយសារកណាកោចាមកកំប៉ុង15 2 25 4 40មកឲ្យមើលវិញទីធំខ្លាច់បែកចាតាឲ្យភ្ញៀវតបឆាតផងដាក់លេខក្នុងឆាតផងបងចូលឆាតទៅផេកបងចាសួរសម្រោបានអីខ្លះបានកដោបងអូយកដោអីខ្លះកដោគាត់បានពីមុខបានពីមុខខ្ញុំមិនដឹងបានអីខ្លះទេគុណនឹងពីបងប្អូនខ្ញុំគាត់ប្រាប់ប៉ុណ្ណឹងប្រាប់ចឹងទៅគាត់មុខលេខអាយ៉ាស់ចម្រោះឥឡូវអាយ៉ាស់ចម្រោះអស់ឥឡូវបងអើយផឹកស្រោផឹកឆ្ងាញ់ហើយស្រោកន្លោឲ្យបានកដោទៀត35ឆាតចូលផេកខ្ញុំមិនឲ្យបងតលាក់លេខទេណាកុំមិនសោះអាសៀកគ្នាឆាតចូលផេកកុំតលាក់លេខស្រាប់ឲ្យតន់ដោយសារអីខ្ញុំមិនសមមិនចាញ់បោកខ្ញុំចាញ់បោកចោលច្រើនណាដោយសារអីគេឆាតទៅគាត់ប្រាប់ថាឲ្យវេលុយមកលេខនេះមកលេខក្រុមហ៊ុនលវលអីណាណៃបងបើសិនជាយើងឆ្លាតតែមិនតិចយើងអាចចាញ់បោកគេបានទេមកខ្ញុំពីមុនជន់តសៃក្រហមឥឡូវបាត់ 90% ដល់ 100% ហើយល្អមែនងាប់ហើយបងចាតោះអញ្ចឹងសម្រាប់អ្នកយកសាប៊ូ1 15 2 20បានកដោស្វាយអ្នកស្វាយខ្មៅឬក៏ស្វាយគាត់នេះគេទូរមងនេះឡើងសវាញ់ឈុតលេខពងមន់ប្រើ3ថ្ងៃអត់បានផោដោលុយវិញយកលេខពងមន់យក1ហ្វោមលៀងមុខសរោមនិងមុខម៉ាស់មួយប្រអប់ក្រៃម៉ាស់ដល់ឆាតជួបផេកសិនខ្ញុំមិនគាត់មានពេលបោកតែគុនដកឯងយក
កឈុត35ឆាតទៅពេកដល់គាត់ពេកយកឈុត35អូនគាត់ពេកដល់គាត់ពេកចង់និយាយថាបងឆ្លាតណាអត់តម្លាក់លេខដាក់5កដោគាត់2ហ្វ្រីសេវាមានហ្វូនតែតែអត់លុយសំតែលេខប្រព័ន្ធអត់មើលផងឥឡូវមានស្លឹកឆ្នាំឆ្នាំម៉ូតូអូននៅម៉ូតូ3គ្រឿងនោះមានអត់លុយទៀតអូននៅសល់ម៉ូតូ3គ្រឿងទៀតបើសិនជាក្នុងស្លឹកបើសិនជាក្នុងលេខប្រព័ន្ធបងអត់ទៅឃើញស្លឹកឆ្នាំសំបងចាសប្បាយចិត្តចប់ព្រោះអីអត់មានពាក្យថាអរគុណទេរង្វាន់តូចធំមានទាំងអស់មានទូរស័ព្ទមានអីលុយមានផលិតផលមានមាសបងប្អូនណាសប្បាយចិត្តបានហើយរង្វាន់ធំម៉ូតូបងណាកាពះពវៀនញ៉ាំបានអត់មានបញ្ហាអីទេព្រោះអីចាបងមិនវាមិនមែនជាប្រភេទគ្រាប់ថ្នាំវាជាប្រភេទវីតាមីនណាបងហើយកាពះកាកៅវីតាមីនសម្រាប់អត់ធ្វើទុកដល់រាងកាយហើយសម្រាប់ដល់កាពះវាហាទៀតហ្នឹងមិនញ៉ាំដែរចាបើវាធ្វើទុកដល់កាពះពវៀនញ៉ាំមិនញ៉ាំបងខ្ញុំមានកាពះខ្ញុំមានពវៀនដែរហ្នឹងក្តៅមកឆុងកាហ្វេញ៉ាំចាឈុតនេះ60ដុល្លារឲ្យកដោបងទៀតគុណនឹង2គុណនឹង2កដោគុណនឹង2តែអូនសុំឡាយសែផងណាម៉ាក់មិញបងអូនដៃកុំចិត្តក្រអាចាអូយខ្ញុំផ្លេចនិយាយពីរឿងម៉ាក់ដុំបងប្អូនគាត់បុកម្សិលមិញចេញម៉ាក់ដុំច្រើនមែនតើហើយឥឡូវស្តុកនៅសល់តែមួយកេសសម្រាប់អ្នកទិញបានហើយញ៉ៃម៉ាក់ដុំសល់តែមួយកេសទេយកចុកទៀតឲ្យសុំប្រកាសអសន្នអ្នកដបម៉ាក់ដុំឲ្យត្រូវសុំនៅសល់តែមួយកេសបងណាចាបងអ្នកយកបានយកសម្រាប់មកជួយបងជួយឆាតទៅពេកបងបានកដោគុណ20ដុល្លារគុណ2កដោចាស្អត់ពេញឲ្យស្រដលុយវិញបងប្អូនខ្ញុំសុំបញ្ជាក់សេវា2ដុល្លារ2ដុល្លារទាំងអស់ណាបងអត់ព្រីដឹកទេចាខ្ញុំអត់ព្រីដឹកទេបងព្រោះគាត់ណាកដោឲ្យបងវាលើលប់ហើយចាបងតាអញ្ចឹងសម្រាប់អ្នកដែលយកម៉ាក់ដុងយកឈុត35ឆាក់ចូលពេកបងខ្ញុំដាក់តែយកអញ្ចឹងចោលទេតែមកឯងសួរសុខសบายអត់ឡូវហើយបងម៉ាក់ដុងខ្លាចចិត្តបាត់តែមកសឡាក់អាតាប្រយោជន៍ស្មើនឹងបានមកសាបញ្ចូលវីតាមីនលើស្បែកមុខម្ដងចាដូចបានបញ្ចូលវីតាមីនទៅលើស្បែកមុខប្រើហើយជាខ្លាចចិត្តមិនដាំអាមីមួយទេបើមិនមានអាណាកមិនទៅហេមិនចាំបាច់តបទេហើយនរណាកមិនមាក់ងាយក៏មិនបាច់ចាំតបដែរបណ្ដាំអាមីមួយអានឹងជោគជ័យក្នុងជីវិតចាមិនឲ្យសល់ខ្ញុំមានមើលណាអូយមកមិញមួយថ្ងៃហ្នឹងថៃប៉ាន់ចេះតដាក់ខ្ញុំបឺបឺឡើងឥឡូវថ្លើមចង់មកនៅក្រៅទៅ